បាទអូខេសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel តម្រុយ Channel វៀតណាមត្រូវច្បាស់ច្បាស់ 99% ពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំគំថាពុកម៉ែបងប្អូនទាំងអស់គ្នាដែលមកថ្មីសូមកុំភ្លេចជួយចុចប៊ូតុង Like ហើយនិង Subscribe Channel ខ្ញុំម្នាក់មួយដើម្បីទទួលបាននូវវីដេអូថ្មីៗយកទៅធ្វើការផ្សងសំណាងជារៀងរាល់ថ្ងៃតែម្ដងហើយសម្រាប់ Channel របស់ខ្ញុំគឺខ្ញុំមានផុសនៅតម្រុយ Channel វៀតណាមចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីធ្វើការផ្សងសំណាងហ្វ្រីហ្វ្រីតែម្ដងអញ្ចឹងសម្រាប់នៅថ្ងៃនេះដែរគឺខ្ញុំយកនៅតម្រុយ Channel វៀតណាមសម្រាប់នៅម៉ោង 4:30 នាទីរហូតដល់ម៉ោង 6:30 នាទីគឺសម្រាប់នៅថ្ងៃទី4ខែ8នៃឆ្នាំ2020គឺសម្រាប់នៅថ្ងៃនេះដែរគឺខ្ញុំបានលើកយកមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីយកទៅធ្វើការផ្សងសំណាងវាមានភារយវាចូលច្រើនមែនតែនពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយូរសូមពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាថាតើខ្ញុំមានលើអ្វីពិសេសចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីយកទៅធ្វើការផ្សងសំណាងខ្លះអញ្ចឹងយើងទៅទស្សនាទាំងអស់គ្នាបាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាម្ដងទៀតបាទសម្រាប់នៅថ្ងៃនេះដែរគឺខ្ញុំមានលេខល្អមែនទែនសម្រាប់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីយកទៅធ្វើការផ្សងសំណាងបាទសម្រាប់តម្រុយ Channel វៀតណាមនៅថ្ងៃទី4ខែ8នៃឆ្នាំ2020ហ្នឹងគឺសម្រាប់នៅលេខអូពីខ្ទង់សម្រាប់ពណ៌ ABC ហ្នឹងដែរគឺខ្ញុំឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាអូខ្ទង់6និងខ្ទង់9ហើយវាមានភារយវាចូលច្រើនមែនទែនពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំគំថាពុកម៉ែបងប្អូនអស់គ្នានឹងតាមដានទស្សនាវីដេអូខ្ញុំរហូតដល់ចប់ជារៀងរាល់ថ្ងៃហើយសម្រាប់អ្នកដែលមកថ្មីសូមកុំភ្លេចជួយចុចប៊ូតុង Like ហើយនិង Subscribe Channel ខ្ញុំម្នាក់មួយដើម្បីទទួលបាននូវវីដេអូថ្មីៗយកទៅធ្វើការផ្សងសំណាងជារៀងរាល់ថ្ងៃហ្វ្រីហ្វ្រីតែម្ដងពុកម៉ែបងប្អូនទាំងអស់គ្នាហើយសម្រាប់នៅលេខ2ខ្ទង់ទៀតគឺលេខ VIP សម្រាប់ពណ៌ ABC នឹងដែរគឺខ្ញុំឲ្យពុកម៉ែបងប្អូនទាំងអស់គ្នា69 9873និង93ពុកម៉ែបងប្អូនទាំងអស់គ្នាគឺវាមានភារយវាចូលច្រើនដូចគ្នាអញ្ចឹងខ្ញុំគំថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងតាមដានទស្សនាវីដេអូខ្ញុំរហូតដល់ចប់ជារៀងរាល់ថ្ងៃហើយសម្រាប់អ្នកដែលមកថ្មីសូមកុំភ្លេចជួយចុចប៊ូតុង Like ហើយនិង Subscribe Channel ខ្ញុំម្នាក់មួយដើម្បីទទួលបាននូវវីដេអូថ្មីៗយកទៅធ្វើការផ្សងសំណាងហ្វ្រីហ្វ្រីតែម្ដងហើយសម្រាប់នៅលេខ3ខ្ទង់សម្រាប់ពណ៌ Messi នឹងដែរគឺខ្ញុំឲ្យពុកម៉ែបងប្អូនអស់គ្នា774 987និង877ពុកម៉ែបងប្អូនទាំងអស់គ្នាគឺវាមានភារយវាចូលច្រើនមែនតែនហើយសម្រាប់នៅលេខ3ខ្ទង់សម្រាប់យកតអូពណ៌ ABC នឹងដែរគឺខ្ញុំឲ្យពុកម៉ែបងប្អូនអស់គ្នា770អូអញ្ចឹងខ្ញុំគំថាពុកម៉ែបងប្អូនអស់គ្នាបានទស្សនាវីដេអូខ្ញុំរហូតដល់ចប់ហើយអញ្ចឹងសម្រាប់អ្នកដែលមកថ្មីគ្រាន់តែជួយចុច Like ហើយនិង Subscribe Channel ខ្ញុំម្នាក់មួយដើម្បីទទួលបាននូវវីដេអូថ្មីៗយកទៅធ្វើការផ្សងសំណាងជារៀងរាល់ថ្ងៃតែម្ដងអញ្ចឹងសម្រាប់នៅថ្ងៃហ្នឹងវីដេអូរបស់ខ្ញុំក៏សូមបញ្ចប់តែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា